វាកើតអីហេតុអីបានត្រូវស៊ីខ្លួនឯងលប់ពីចោះថាចោះទៅដាក់ទឹកមើលនេះក្បាលលេបខ្លួនឯងមិនដែលឃើញដូចគ្នានោះស៊ីខ្លួនឯងចឹងនេះចាំស្មានមេស្មានស៊ីទងចុះឃើញលំមីលមូលក្នុងទឹកម៉ាស៊ីនទួងអេបចាយមកលេបខ្លួនឯងប៉កែពោះស័ក្តិសិទ្ធអត់មានខ្ជិះនេះប្រឹងលេបថែមហើយណាពេលថែមហើយមនុស្សលេងប៉ះនេះប្រឹងលេបទៀតមើលនោះមិនត្រូវចុះអត់មានគ្រើទេមនុស្សចាក់មនុស្សនេះប៉ះលេបឲ្យទូលទៅថែមទៀតពោះអីគេចាំពួកអីទេនេះថ្មីមកត្រឹងពលេបពលូតចូលថែមមកចាក់វាហើយវាលេបអស់គួយមើលវាលេបអស់ជីងគ្រប់នឹងចាក់បិញចាក់លេខ3អីលេខ3ទីឆ្នោតចេញលេខ8ទុកនឹងនេះវាមើលយូ